5 រោគសញ្ញាបញ្ជាក់ថាស្ត្រីមានបញ្ហាធ្លាក់សរលាកមាត់ស្បូន ទី1 មានការធ្លាក់សបែបច្រៀងខាប់ៗ ធ្លាក់សខ្លាំង ឬក៏ធ្លាក់សលាកកឈាម ទី2 មានក្លិនឆ្អាប មានក្លិនស្អុយ មានក្លិនជូរផ្អូមនៅបរិវេណតំបន់ទ្វារមាស ទី3 មានការរមាស់ស្គៀប ក្តៅក្រហល់កាហាយខ្លាំង កំឡុងពេលដែលគេងនៅជាមួយដៃគូបាត់បង់ទៅលើចំណង់ រោគសញ្ញាទី4 មានការឈឺនៅអាងទឹកកកចុកចង្កេះចុកខ្នង ក្តៅលេញចង្កេះតែម្ដង រោគសញ្ញាទី5 គឺចាប់ផ្ដើមមានបញ្ហាឈឺចុកចាប់ពេលមករដូវមកតិចៗ ឬក៏រដូវមកច្រើនជ្រុល ចុកចាប់នៅបរិវេណមាត់ស្បូន ឬក៏ដៃស្បូនខ្លាំងទៅ នេះហើយគឺស្ត្រីមានតាក់ទងទៅលើបញ្ហានៃការរលាកមាត់ស្បូនតែម្ដង អញ្ចឹងសម្រាប់ទៅលើបងៗស្រីៗដែលកំពុងមានទៅលើបញ្ហានេះ ដែលតែងតែរកជាដំណោះស្រាយម្ដងជាពីរដងហើយមិនបានផល បានតែមួយអន់ បានតែមួយធូរ ថែមទាំងបាក់ទឹកចិត្តទៀតបងប្អូនណា អាចមកសាកប្រើប្រាស់តាក់ទងជាមួយនឹងផលិតផលធម្មជាតិ Freeme បាន Freeme គឺល្អខ្លាំងមែនតើដែលវាមានតួនាទីក្នុងការទៅសម្រួលតាក់ទងជាមួយនឹងការរលាកจากកន្លែងដែលក្តៅ កន្លែងដែលកាហាយ จากកន្លែងដែលមានការធំក្លិន គឺជួយដោះស្រាយបានល្អខ្លាំងមែនតើជួយសម្លាប់ពួកមេរោគផ្សិតនៅខាងក្នុងទ្វារមាស ការពារការរលាក ការពារការស្ងួត បង្កើនទឹកសំណើម បង្កើនទៅលើពួកអង់ទីកការពារ និងបាក់តេរីល្អៗនៅបរិវេណតំបន់ទ្វារមាស អញ្ចឹងសម្រាប់ទៅលើបងៗស្រីៗដែលកំពុងមានទៅលើបញ្ហានេះ អាចសាកប្រើប្រាស់ជាមួយនឹង Freeme បានដើម្បីទទួលបានដំណោះស្រាយ ក៏ដូចជាគោលការណ៍សុខភាពមួយចំនួន បងប្អូនអាចតាក់ទងមួយនឹងគ្រូនៅក្នុងលេខទូរស័ព្ទ3ខ្សែនៅក្នុងវីដេអូអ្នកគ្រូបាន នាងខ្ញុំស្រីពៅអរគុណបងប្អូនទាំងអស់គ្នា